DEP Plus New សូមស្វាគមន៍ប្រទេសកម្ពុជាមានកណ្ដុលសម្រាប់បោសសម្អាតមានចំនួន57ក្នុងនោះចំនួន5ត្រូវបានដាក់ឲ្យចូលនិវត្តន៍បច្ចុប្បន្នអង្គការស៊ីម៉ាក់និងអង្គការ APOPO សហការគ្នាប្រើប្រាស់កណ្ដុលចំនួន55ក្បាលសម្រាប់បម្រើប្រតិបត្តិការបោសសម្អាតមីននៅក្នុងនោះកំពុងប្រតិបត្តិការចំនួន34ក្បាលដាក់ឲ្យចូលនិវត្តន៍ចំនួន5ក្បាលនិងកំពុងវឹកវើចំនួន18ក្បាលតាមរយៈគេហទំព័រ Facebook របស់លោកហេងរតនាអគ្គនាយកស៊ីម៉ាក់នាថ្ងៃទី7ខែមិថុនាឆ្នាំ2021បានឲ្យដឹងថាកណ្ដុលម៉ាហ្គាវ៉ាដែលទទួលពានជើងឯកនៅឯប្រទេសអង់គ្លេសនោះត្រូវបានដាក់ឲ្យចូលនិវត្តន៍ដោយបញ្ហាអាយុនិងសុខភាពហើយម៉ាហ្គាវ៉ារក្សាទុកឲ្យសម្រាប់នៅទីតាំងស៊ីម៉ាក់ខេត្តសៀមរាបប្រពន្ធដដែលបន្តថាបច្ចុប្បន្នអង្គការស៊ីម៉ាក់និងអាប៉ូប៉ូសហការប្រើប្រាស់កណ្ដុលសរុបចំនួន57ក្បាលសម្រាប់បម្រើប្រតិបត្តិការបោសសម្អាតមីនដែលក្នុងនោះកំពុងប្រតិបត្តិការចំនួន34ក្បាលដាក់ឲ្យចូលនិវត្តន៍ចំនួន5ក្បាលនិងកំពុងវឹកវើចំនួន18ក្បាលដល់ឡៃសំណក់ដែលបានបញ្ជូនពីអង្គការស៊ីម៉ាក់ទៅបម្រើការនៅក្នុងប្រទេសស៊ូដង់ប្រទេសអង់ហ្គោឡានិងប្រទេសទូគីនោះបានបំពេញប្រតិបត្តិការយ៉ាងល្អប្រសើរហើយខាងអង្គការអាប៉ូប៉ូបានស្នើសុំជាវសំណក់មួយចំនួនបន្ថែមទៀតពីស៊ីម៉ាក់ដើម្បីយកទៅប្រតិបត្តិការនៅប្រទេសមួយចំនួនផ្សេងទៀតទន្ទឹមនឹងនោះដែរលោក Michael Hammon ប្រធានអង្គការ APOPO ប្រចាំតំបន់នឹងនៅកម្ពុជាបានបញ្ជាក់អំពីលទ្ធភាពនៅក្នុងការទទួលជំនួយពីប្រទេសបែលហ្សិកក្នុងការគ្រប់គ្រងប្រតិបត្តិការរបស់អង្គការស៊ីម៉ាក់រយៈពេល5ឆ្នាំគឺ2022ដល់2026ហើយគោលដៅសំខាន់របស់គម្រោងត្រូវបន្តអនុវត្តនោះគឺនៅទិសដៅខេត្តព្រះវិហារជាពិសេសតំបន់ប្រាសាទព្រះវិហារផ្ទាល់តែម្ដង។